យុរដ្ឋាជាព្រឹទ្ធបុរសនៃមហាវិទ្យាល័យគ្រប់គ្រងកិច្ចការនិងបដិសណ្ឋារកិច្ចនៅសហគមន៍ភាពការសង្កេតគឺថាកូនសិស្សនៅសាកលវិទ្យាល័យបញ្ញាសាស្ត្រឯកទេសខាងកិច្ចការនិងបដិសណ្ឋារកិច្ចនេះពីទូទៅឆ្នាំទី3គឺគាត់មានការងារធ្វើហើយបាទនេះជាការសង្កេតរបស់ខ្ញុំដែលខ្ញុំបានជួបជាមួយសួរជាមួយដៃគូនៅក្នុងវិស័យឯកជននានាដែលតាក់ទងវិស័យទេសចរណ៍គេតែងបានប្រាប់ហើយខ្ញុំសង្កេតឃើញអញ្ចឹងព្រោះពេលដែលកូនសិស្សនោះនឹងតែសួរគាត់ដែរណាសួរទៅអញ្ចឹងគាត់មានការងារធ្វើគាត់មករៀនយកផងអញ្ចឹងបាទចំពោះសិស្សដែលរៀននៅមហាវិទ្យាល័យទេសចរណ៍និងបដិសណ្ឋារកិច្ចនេះมันប្រកាសថាទាំងអស់គ្នារៀនទៅសិតទៅធ្វើការនៅក្នុងវិស័យទេសចរណ៍ទេមុខរបរទាំងអស់មិនមែនថាដល់ធ្វើរៀនចប់ទៅធ្វើការនៅសណ្ឋាគារឬក៏នៅភោជនីយដ្ឋានឬក៏នៅអាកាសចរទេមិនមែនទេគឺនៅគ្រប់សេវាកម្មទាំងអស់ដែលផ្ដល់សេវាកម្មឲ្យអតិថិជនគឺវិស័យហ្នឹងអ្នកដែលរៀនចប់អាចទៅធ្វើការបានទាំងអស់គ្រូសាស្ត្រាចារ្យដែលបង្រៀនហ្នឹងទាំងអស់ទាំងខ្ញុំជាដើមត្រូវតែខិតខំបង្កើនសកម្មភាពក្រៅសាលាឲ្យបានច្រើនឲ្យសិស្សមានន័យថាគាត់ត្រូវចុះទៅ field trip ទៅធ្វើការងារសហគមន៍ហើយយើងតំណាងមួយ partner យើងនៅតាមសន្តាគារនៅតាមភោជនីយដ្ឋានដើម្បីឲ្យគាត់មានឱកាសបានចូលរួមទៅធ្វើការទៅប្រទេសឆាយនឹងជាមួយនឹងក្រសួងទេសចរទៀតអញ្ចឹងសកម្មភាពច្រើនដែលក្រៅពីសកលការបង្រៀននឹងទាមទារឲ្យគ្រូត្រូវធ្វើការយ៉ាងជិតស្និទ្ធបំផុតជាមួយសហគមន៍ខាងក្រៅហើយនឹងជាមួយសិស្សដើម្បីឲ្យគាត់មើលឃើញពីគុណប្រយោជន៍គុណតម្លៃទៅគាត់ពេញចិត្តមហាវិទ្យាល័យនេះខ្ញុំក៏ជម្រាបទៅសិស្សានុសិស្សទាំងអស់ថាមុខជាទេសចរនេះគឺជាមុខជាដែលចាំបាច់បំផុតនៅក្នុងកលវិស័យបច្ចុប្បន្នរបស់រាជរដ្ឋាភិបាលកម្ពុជាដោយសារតែយើងកំពុងតែចាប់ដើមមើលឃើញនៅវិស័យទេសចរជាសក្តានុពលធំក្នុងការអភិវឌ្ឍប្រទេសជាតិខ្ញុំឈ្មោះហ៊ុនសុផោះតួនាទីរបស់ខ្ញុំគឺ Honsey Supervisor នៅសណ្ឋាគារកម្ពុជានៅសាកលវិទ្យាល័យបញ្ញាសាស្ត្រគឺខ្ញុំអត់ទាន់បញ្ចប់ទេគឺនៅ9 credit ទៀតគឺស្មើនឹង3មុខវិជ្ជាទៀតបញ្ចប់មុខវិជ្ជាហ្នឹងគឺការស្រឡាញ់របស់ខ្ញុំគិតថារៀនមុខវិជ្ជានេះគឺវាសប្បាយហ្នឹងក៏ខ្ញុំសម្រេចចិត្តថារៀនមុខវិជ្ជានេះតែម្ដងតែដែលខ្ញុំចូលចិត្តបំផុតគឺការងារដែលយើងធ្វើនៅក្នុងសន្តិការការងារតាក់ទងជាមួយនឹងខុនស៊ីគឺខុនស៊ីគឺជា department មួយនៅក្នុង front office department ទី1ដែលយើង response គឺ transportation ទី2គឺទទួលភ្ញៀវចំណែកទី3គឺយើងត្រូវ luggage store មានន័យថាយើងទទួលខុសត្រូវផ្នែកជីវ៉ាន់ហើយមួយទៀតទី4គឺតាក់ទងជាមួយនឹងព័ត៌មាន information ហើយមួយទៀត tour មួយទៀតនោះគឺតាក់ទងជាមួយនឹងpick up ភ្ញៀវដែលយើងត្រូវទទួលភ្ញៀវពីពលានឬក៏យកភ្ញៀវទៅពលានយន្តហោះវិញឬក៏ឆែកសវត្តយន្តហោះជូនភ្ញៀវចុងក្រោយហ្នឹងគឺ report ទៅមេប្រចាំខែខ្ញុំឈ្មោះលឹមឆាយជា Chief Concierge នៅសណ្ឋាគារកម្ពុជាណាសំពោះបាននិយាយទៅខ្ញុំអ្នករឹសផ្ទាល់ដែលខ្ញុំមើលឃើញថាគាត់មានការព្យាយាមគាត់មាន commitment គាត់មាន target របស់គាត់អញ្ចឹងដើម្បីគាត់បានទទួលភាពជោគជ័យមនុស្សយើងគ្រប់គ្នាមិនថាគាត់ទេនៅណាក៏ដោយដើម្បីទទួលបានភាពជោគជ័យតើតើយើងមាន goal របស់យើងច្បាស់លាស់តែចំពោះសម្ពោះគាត់មានការតំណាក់តំណងក្នុងក្រុមល្អគាត់មានការតាំងចិត្តរបស់គាត់ច្បាស់លាស់បាទអញ្ចឹងហើយបានគាត់ថាធ្វើការឆាប់បានទទួលជោគជ័យរបស់គាត់ក្នុងរយៈពេលដែលគាត់ធ្វើការម្បាមួយឆ្នាំផងនោះគាត់បានឡើងដល់កាប់តែនហើយអញ្ចឹងហើយបានគាត់ឆាប់ដូចថាឆាប់បានទទួលទិន្នផលអស់ហ្នឹងដោយសារយើងមានកិច្ចសហការគ្នាកាថា teamwork គាត់មានប្រស័យតាក់ទងល្អជាមួយមិត្តរួមការងារ
បុគ្គលិកបកការណាគាត់មាន commitment មានហើយបានសិក្សានៅសាលាពីវិស័យទេសចរពីបដិសន្តារកិច្ចហ្នឹងគាត់ឆាប់ចាប់បានណាដោយសារគាត់មានទ្រឹស្ដីពីនោះមកហើយអញ្ចឹងគាត់មានទ្រឹស្ដីអស់ហើយគាត់មកទីនេះគាត់ត្រូវតែអវត្តទៅតាមទ្រឹស្ដីរបស់គាត់ហើយនឹងមានការណែនាំពីរៀមច្បងនៅទីនេះគឺលឿនមក